លោកលោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីឥណ្ឌាបានចាប់ខ្លួនទីហ៊ានចិននៅក្នុងតំបន់ព្រំដែនដែលមានចំនួនទីហ៊ានចិនម្នាក់ត្រូវបានចាប់ខ្លួននៅខាងឥណ្ឌានៃខ្សែត្រួតពិនិត្យជាក់ស្ដែងឡាក់នៅឡាដាសយោងតាមសេចក្តីថ្លែងការណ៍របស់កងទ័ពឥណ្ឌាទីហ៊ានចិនបានរំលោភលើឡាក់ហើយត្រូវបានកងទ័ពឥណ្ឌាចាប់យកទៅឃុំឃាំង សេចក្តីថ្លែងការណ៍មួយរបស់កងទ័ពការពីថ្ងៃសៅរ៍បាននិយាយថាទីហ៊ានចិនត្រូវបានគេនាំទៅកាន់បន្ទប់ឃុំឃាំងកាលពីថ្ងៃសុក្រអំពីបទរំលោភចូលទៅក្នុងទឹកដីឥណ្ឌានៅក្នុងតំបន់មួយនៅខាងត្បូងបឹងផាងកងធីយេសូសេចក្តីថ្លែងការណ៍មួយបាននិយាយថាទីហ៊ានរំដោះប្រជាជនរបស់ហ្វ្លាកំពុងត្រូវបានដោះស្រាយនៅតាមនីតិវិធីនិងកាលៈទេសៈដែលគាត់បានឆ្លងកាត់ប្លែកបន្ទាត់នៃការគ្រប់គ្រងជាក់ស្តែង មិនទាន់មានការបញ្ជាក់ឬអត្ថាធិប្បាយណាមួយអំពីប្រទេសចិនឡើយទេការប្រឈមមុខដាក់គ្នាដ៏ខ្ពស់រវាងក្រុមយក្សនៅអាស៊ីបានចាប់ផ្ដើមនៅដើមខែឧសភាជាមួយនឹងការវាយតគ្នាយ៉ាងខ្លាំងហើយបានផ្ទុះឡើងដោយការប្រយុទ្ធតទល់នឹងដៃជាមួយនឹងក្លឹបថ្មនិងកណ្ដាប់ដៃកាលពីថ្ងៃទី15ខែមិថុនាដែលបណ្ដាលឲ្យទាហានឥណ្ឌាម20នាក់បានស្លាប់ ប្រទេសចិនត្រូវបានគេជឿជាក់ថាមានអ្នកស្លាប់និងរបួសក៏ប៉ុន្តែមិនត្រូវបានផ្ដល់ព័ត៌មានលម្អិតនោះទេចាប់តាំងពីពេលនោះមកភាគីទាំងសងខាងបានដាក់ពង្រាយកងទ័ពរាប់ពាន់នាក់និងអាវុធធនធ្ងន់ចូលទៅក្នុងតំបន់តានតឹងនៅក្នុងតំបន់ឡាដាងដែលបច្ចុប្បន្ននេះកំពុងស្ថិតនៅក្នុងការក្តាប់សីតនហភាពរដូវរងាត្រជាក់ប្រទេសឥណ្ឌានិងចិនបានឆ្លោះប្រកែកគ្នាចំពោះព្រំដែនរបស់ខ្លួនអស់រយៈពេល7ទសវត្សនិងបានធ្វើសង្គ
ក្នុងការបន្ធូរបន្ថយនិងការបង្កើតយោធាក្រសួងការបរទេសឥណ្ឌាបាននិយាយការពីថ្ងៃសុក្រថាភាគីទាំងពីរបានឯកភាពគ្នាដើម្បីធ្វើកិច្ចចរចាថ្មីមួយរវាងមេបញ្ជាការជាន់ខ្ពស់នៅក្នុងសេចក្តីថ្លែងការណ៍មួយបាននិយាយថាក្នុងពេលបច្ចុប្បន្នភាគីទាំងពីរបានរក្សាការប្រស្រ័យទាក់ទងគ្នាកម្រិតមូលដ្ឋានដើម្បីជៀសវាងការយល់ច្រឡំនិងការភាន់ច្រឡំ ទីហ៊ានឥណ្ឌានឹងចិនតែងតែបាត់បង់ផ្លូវរបស់ពួកគេនៅក្នុងតំបន់ដែលមានជម្លោះកាលពីខែតុលាប្រទេសឥណ្ឌាបានឃុំខ្លួនទីហ៊ានចិនម្នាក់ទៀតនៅក្នុងតំបន់ឡាដឹកក៏ប៉ុន្តែគាត់ត្រូវបានគេដោះលែងបន្ទាប់ពីគាត់ត្រូវបានគេរកឃើញថាបានវង្វេងផ្លូវឆ្លងកាត់ព្រំដែនពិតៗកាលពីខែកញ្ញាប្រទេសចិនបានដោះលែងជនជាតិឥណ្ឌាប្រាំនាក់ដែលបានបាត់ខ្លួនពីរដ្ឋភៀសខាងកើតនៃរដ្ឋអានរ៉ាសលប្រដេសចំពេល
ដែលបានចុះឈ្មោះជាលំហាត់លើកដំបូងចាប់តាំងបដិវត្តន៍ហាត់កាវ៉ាន់នៅដើមឆ្នាំនេះដែលបានឃើញសកម្មភាពឈ្លានពានរបស់កងកម្លាំងចិននៅឯតំបន់ឡាតកងទ័ពជើងទឹកឥណ្ឌានិងវៀតណាមបានធ្វើសមយុទ្ធភាសិករឬផ្លូវទឹកនៅក្នុងសមុទ្រចិនខាងត្បូងសមយុទ្ធភាសិកធ្វើឡើងនៅក្នុងគោលបំណងដើម្បីពង្រឹងប្រតិបត្តិការសមុទ្ររវាងកងទ័ពជើងទឹកឥណ្ឌានិងកងទ័ពជើងទឹកប្រជាជនវៀតណាម នាវាកងទ័ពជើងទឹកឥណ្ឌា NISNITAN ដែលបាននៅក្នុងតំបន់ផែញ៉ារងនៅក្នុងទីក្រុងហូជីមិញកាលពីថ្ងៃប្រហ័សបានចូលរួមក្នុងសមយុទ្ធដែលបានធ្វើឡើងចាប់តាំងពីថ្ងៃទី26និងទី27កងនាវាចរនេះបាននិយាយថាដំណើរទស្សនកិច្ចបច្ចុប្បន្នស្វែងរកការពង្រឹងកិច្ចសហប្រតិបត្តិការតាមសមុទ្ររវាងកងទ័ពជើងទឹកទាំងពីរហើយនិងពង្រឹងចំណងមិត្តភាពដ៏រឹងមាំរវាងប្រទេសទាំងពីរនិងចូលរួមចំណែកដល់សន្តិសុខនិងស្ថិរភាពនៅក្នុងតំបន់
ការជួបរួមការការពារជាតិនៅក្នុងកិច្ចប្រជុំកម្ពុជានិមិត្តឥណ្ឌាវៀតណាមដែលទៅនឹងប្រារព្ធធ្វើនៅពេលថ្មីៗនេះបានប្រកល់ទូកឆ្មាំលម្អឿនដំបងគេចំនួន12គ្រឿងដល់ប្រទេសរបស់ខ្លួនទីប្រឹក្សាសន្តិសុខជាតិអាមេរិកថាអាមេរិកនឹងវាបកដកខ្លាំងលើកងទ័ពចិនបើចិនបង្កសង្គ្រាមជាមួយតៃវ៉ាន់ មានការរំពឹងថាតៃវ៉ាន់នឹងធ្វើសង្គ្រាមឈ្នះចិនឡើយបើសង្គ្រាមផ្ទុះឡើងប៉ុន្តែតៃវ៉ាន់ក៏មិនបានដោយឲ្យដែនកោះរបស់ខ្លួនត្រូវកងទ័ពចិនលុកលុយបានយីងាយនោះទេដូចនេះហើយតៃវ៉ាន់ក៏បង្កើនការទិញអាវុធទំនើបទំនើបកាន់តែច្រើនពីសហរដ្ឋអាមេរិកមានការព្យាករណ៍ថាសង្គ្រាមចិនតៃវ៉ាន់ផ្ទុះឡើងគឺកងទ័ពចិននឹងស្លាប់យ៉ាងរង្គាលប៉ុន្តែបែបនេះក៏ដោយក្តីកងទ័ពចិននឹងនៅតែលុកលុយតៃវ៉ា
Taiwan បតាមប្រភពសារព័ត៌មានស្ពុតនិកទីប្រឹក្សាសន្តិសុខជាតិអាមេរិកលោករ៉ូបឺតអូប្រៀនបានព្រមានពីការឆ្លើយតបធ្ងន់ធ្ងរពីសហរដ្ឋអាមេរិកចំពោះការដែលចិនប៉ុនប៉ងលេបយកកោះតៃវ៉ាន់
ត្រៃនៅសកលវិទ្យាល័យនេវ៉ាដានៃរដ្ឋឡាស់វីកាសកាលពីថ្ងៃពុធលោកអូប្រៀនបានចងអល់យ៉ាងចំចំអំពីការកសាងនាវាយៈរួមជាមួយគ្នានោះគឺយុទ្ធភពកដីគោករបស់ចិនជាច្រើនដែលទុកជាការវាប្រហារខ្លាំងក្លាពីសំណាក់ពេលកាំងទៅកាន់តៃវ៉ាន់ពីប្រឹក្សាកម្ពុជាអាមេរិករូបនោះអះអាងពីសមត្ថភាពដ៏ខ្លាំងក្លានៃយន្តហោះចម្បាំងទំនើបរបស់ចិនដែលស្ថិតនៅចម្ងាយ100ម៉ាលពីចិននិងតៃវ៉ាន់និងចំនួនយន្តចម្បាំងនៅ
ជាតិតៃវ៉ាន់អូប្រយ៉ាន់ថ្លែងដូចនេះបន្ទាប់ពីក្រសួងការពារជាតិតៃវ៉ាន់ការពីចុងខែឧសភាថ្លែងថាប្រាំខែចុងក្រោយឆ្នាំនេះយន្តហោះចម្បាំងចិនរាប់រយគ្រឿងបង្កើនការហោះហើរជាងឆ្នាំ2015និងបីក្រុមមើលតៃវ៉ាន់ក្រសួងការពារជាតិតៃវ៉ាន់បន្តបញ្ជាក់ថាចិនកំពុងព្យាយាមធ្វើសកម្មភាពយោធាយ៉ាងឯកតោពីគីដើម្បីផ្លាស់ប្តូរស្ថានភាពដើមសន្តិសុខនៅច្រកសមុទ្រតៃវ៉ាន់ហើយក្នុងពេលជាមួយគ្នានេះ
ដែលអ្នកជំនាញយោធានិងប្រជាជនអាមេរិកយល់ឃើញថាទម្លាក់លើមូលដ្ឋានតបអាមេរិកនៅគួមដែលមានឈ្មោះថាមូលដ្ឋានតបដែននៃការអេនដឺសុនឃ្លីបីតអូនោះក៏បានបញ្ចេញដំណើរគ្នានឹងចិនធ្វើសម្យុទ្ធនៅជិតដែនកោះតៃវ៉ាន់បន្ទាប់ពីរដ្ឋមន្ត្រីធម្មពលបរិស្ថាននិងកំណើនសេដ្ឋកិច្ចលោកខៃក្រាច់បានមកកាន់ក្រុងតៃប៉ិនៅថ្ងៃទី17កញ្ញាលើពីនេះទៅទៀតមន្ត្រីចាន់ខ្ពស់ក្រសួងការពារជាតិអាមេរិកនៅថ្ង
ជប៉ុនអូស្ត្រាលីនិងឥណ្ឌាទប់ស្កាត់សកម្មភាពកេងចំណេញអំពើពុករលួយនិងការប្រើប្រាស់កម្លាំងរបស់ចិននៅក្នុងតំបន់ កិច្ចប្រជុំសន្តិនិកសន្តិសុខ4ភាគីបានចាប់ផ្តើមឡើងនិងបញ្ចប់ទៅវិញនៅថ្ងៃទី6តុលាដោយមានប្រទេសចំនួន4ចូលរួមនៅក្នុងនោះគឺមានអាមេរិកជប៉ុនឥណ្ឌានិងអូស្ត្រាលីប្រធានបទចិនគឺលើកឡើងតែភាគីអាមេរិកប៉ុណ្ណោះខណៈភាគីជប៉ុនឥណ្ឌានិងអូស្ត្រាលីមិនបានលើកឡើងឲ្យចំពីចិននោះទេថ្លែងនៅក្នុងកិច្ចប្រជុំនេះទីក្រុងតូក្យូប្រមុខការទូតអាមេរិកបានទាមទារឲ្យសម្ព័ន្ធមិត្ត ទប់ស្កាត់សកម្មភាពអុកឡុករបស់ចិននៅក្នុងតំបន់លោកម៉ៃផុំភីអូបានអះអាងផងដែរថាគឺសំខាន់ជាងពេលណាទាំងអស់ដែលតម្រូវឲ្យក្រុមប្រទេសកិច្ចប្រជុំសន្តិនិកសន្តិសុខ4ភាគីនេះត្រូវសហការជាមួយគ្នាដើម្បីការពារប្រជាជននិងប្រទេសដៃគូពីការកេងចំណេញអំពើពុករលួយនិងការប្រើប្រាស់កម្លាំងបង្ខំរបស់បកគុំនិចិននៅក្នុងតំបន់មន្ត្រីអាមេរិកបានប្រាប់ឲ្យតៃវ៉ាន់ត្រូវថ្លឹងថ្លែងរវាងការវិនិយោគនៅអ្វីដែលមានស្រាប់ ទួជាមួយនឹងការទិញពីបរទេសពិសេសការបង្កើតកងទ័ពជាក្រុមតូចៗដែលមានសមត្ថភាពប្រយុទ្ធខ្លាំងឲ្យបានច្រើនក្រុមបើតាមលោកហាវេការធ្វើបែបនេះនឹងផ្ដល់សញ្ញាឲ្យចិនថាការវិយោគតៃវ៉ាន់នឹងជាការខាត់បង្ច្រើនលោកហាវេក៏ផ្ដល់ដំបូន្មានឲ្យតៃវ៉ាន់វិនិយោគលើមីស៊ីលប្រដេញការពារដែនសមុទ្រឲ្យបានច្រើននិងពង្រឹងបច្ចេកវិទ្យាការពីឆ្នេរដូចជាការដាក់ពង្រីមីនការការពារដែននការរយៈចម្ងាយខ្លីយន្តហោះប្រតិកម្មរហ័សកំភ្
ជាជាតិបានតំបន់ដែលរដ្ឋមន្ត្រីការបរទេសអាមេរិកសម្ដៅនោះថាមានសកម្មភាពរបស់ចិនបានកើតឡើងនៅតំបន់ជួរភ្នំហិមាឡៃច្រកសមុទ្រតៃវ៉ាន់និងសមុទ្រចិនខាងត្បូងក្រៅពីនេះភូមិសាស្ត្រនយោបាយដែលលោករដ្ឋមន្ត្រីក៏បានលើកឡើងពីការលះបង់ពលរដ្ឋមានរបស់បក្សកុម្មុយនីស្តជំវិញជំងឺកូវីដ-19 គួរឲ្យដឹងថាគណៈរដ្ឋមន្ត្រីតៃវ៉ាន់ក៏បានអនុម័តថាវិការដ៏ប្រាំពាន់លានដុល្លារសម្រាប់វិស័យការពិជាតិធៀបទៅនឹងដប៊ុនពាន់លានដុល្លារក្នុងឆ្នាំ2020អ្វីដែលនាំឲ្យមានការបង្កើនការចំណាយលើវិស័យយោធារបស់តៃវ៉ាន់នេះគឺធ្វើឡើងបន្ទាប់ពីចិនបានបង្កើនសកម្មភាពយោធាជិតកោះតៃវ៉ាន់ដែលនាំឲ្យតៃវ៉ាន់បារម្ភខ្លាចចិនប្រើប្រាស់កម្លាំងដណ្ដើមយកកោះនោះនៅថ្ងៃខាងមុខប្រាប់រយទ័រនៅក្នុងសន្និសីទស
trai ca bờ tây Australia ban lực lang thá sẽ gây bất thân sản phẩm đầm bón cứ ca đứng nằm đợi chụp bắp ở miền nam này lại là lại promo ca tu India lục sabra men yam chai zanka
ក៏មិនបានរិះគន់ចិនចំឈ្មោះដែរដោយនិយាយថាកិច្ចប្រជុំនេះជាសក្ខីភាពដ៏សំខាន់សម្រាប់សហព័ន្ធមិត្តយោងតាមរដ្ឋមន្ត្រីការបរទេសចិនបានប្រមាណថាទស្សនៈកិច្ចរបស់រដ្ឋមន្ត្រីធម្មពលសហរដ្ឋអាមេរិកក៏ដូចជាកិច្ចប្រជុំទាំងឡាយដែលបានយករិះគន់ចិនគឺជាការបំពានគោលនយោបាយចិនតែមួយនិងទំនាក់ទំនងសហរដ្ឋអាមេរិកចិននិងប្រទេសដទៃជាមួយចិនលើកិច្ចសន្យាទ្វិភាគីរវាងប្រទេសទាំងពីរអ្នកនាំពាក្យក្រសួងការពារជ
ក្រុងតៃប៉េនៃតៃវ៉ាន់គឺជាអាណាខេត្តមួយដែលចាំបាច់ធ្វើការបង្រួបបង្រួមដែនដីជាមួយចិនដឹងបថាតៃវ៉ាន់ហ៊ានប្រកាសឯករាជ្យគឺចិនមិនរុញរានឹងធ្វើការវាប្រហារដោយកម្លាំងយោធាឡើយថ្មីៗនេះទៀតសោតសារព័ត៌មានរដ្ឋចិនក្លូបលថៃមស៍បានសរសេរអត្ថបទបញ្ចេញមតិមួយដោយប្រមានថាស្ថានភាពកោះតៃវ៉ាន់បច្ចុប្បន្ននេះគឺសរិយាពេលខ្លីទេដែលវានឹងមកដល់ទីបញ្ចប់ឆាប់ឆាប់ហើយដំណាក់ការដែលនឹងមកដល់គឺ
ដែនកោះមួយនេះជាផ្លូវការសហរដ្ឋអាមេរិកគ្រប់គ្រងនយោបាយចិនតែមួយមែនដោយមិនទទួលស្គាល់តៃវ៉ាន់មានសិទ្ធិអធិបតេយ្យនោះទេប៉ុន្តែក្រុងវ៉ាស៊ីនតោនបន្តទំនាក់ទំនងបែបពាណិជ្ជកម្មជាមួយដែនកោះមួយនេះជាពិសេសទៅទៀតនោះគឺការផ្គត់ផ្គង់សាភីវុធត្រង់ចំណុចនេះហើយដែលគេប្រមាថមើលឃើញថាអាមេរិកនៅតែបន្តលាក់កំបាំងគោបំណងពិតរបស់ខ្លួននៅពីលើគោលនយោបាយចិនតែមួយ លោកស្រីប្រិយមនស្ដាប់ជាទីមេត្រីការប្រយុទ្ធចាប់ផ្ដើមហើយចិនបញ្ជូនកងទ័ព900នាក់និងនាវាចម្បាំង5គ្រឿងសម្រាប់វាយប្រហារកោះតៃវ៉ាន់ការប្រយុទ្ធចាប់ផ្ដើមបណ្ដាបណ្ដាហើយចិនបញ្ជូនកងទ័ព900នាក់និងនាវាចម្បាំង5គ្រឿងសម្រាប់ការវាយប្រហារកោះតៃវ៉ាន់នៅសមុទ្រចិនខាងត្បូង កងនាវាចិនបានចាប់ផ្តើមសាកល្បងលើនាវាចម្បាំងទី2របស់ខ្លួនដោយសារភាពតានតឹងរវាងសហរដ្ឋអាមេរិកបន្តកើនឡើងនៅក្នុងសមុទ្រចិនខាងត្បូងដែលមានចំនួនយ៉ាងខ្លាំងកាលពីថ្ងៃអង្គារនាវាមួយទឹកប្រភេទទី2ត្រូវបានគេឃើញចាក់ចេញពីកំពង់ផែហ៊ូដុងសងវ៉នៅក្នុងទីក្រុងសៀងហៃ ពលគឺត្រឹមតែ5ខែបន្ទាប់ពីការធ្វើដំណើររបស់នាវាដំបូងនេះបើយោងតាមសារព័ត៌មានតៃវ៉ាន់ញូចេញផ្សាយនៅថ្ងៃទី26ខែធ្នូឆ្នាំ2020 ឆ្លើយតបចំពោះទង្វើចិននៅសមុទ្រចិនខាងត្បូងនៅក្នុងឆ្នាំនេះក្រសួងពាណិជ្ជកម្មអាមេរិកបានដាក់នៅក្នុងបញ្ជីខ្មៅរបស់ក្រុមហ៊ុនចិនចំនួន12សម្រាប់ជួយដល់បកកុម្មុយនីស្តចិននៅក្នុងការកសាងកោះសបនិមិត្តនៅសមុទ្រចិនខាងត្បូងវាគឺជាសកម្មភាពមួយដែលសហរដ្ឋអាមេរិកត្រូវតែចាត់វិធានការគួរកត់សម្គាល់ផងដែរថាចំពោះភាពតានតឹងមិនថមថយនិងមិនដូចជាបណ្ដោះអាសន្នសោះនៅក្នុងសមុទ្រតៃវ៉ាន់ដោយនៅលំហអាកាសស្រ
ទីក្រុងតៃប៉េពិចារណានៅក្នុងការរៀបចំការការពារឆ្នេរឡើងវិញងាកមកមើលអាមេរិកវៀតណាមវិញសហភាពជាន់ទាបរបស់សហរដ្ឋអាមេរិកកាលពីថ្ងៃទី21មិថុនបានអនុម័តថវិកាសម្រាប់ចំណាយប្រចាំឆ្នាំ2021នៅក្នុងទឹកប្រាក់ចំនួន1,000,000,000ដុល្លារនៅក្នុងចំណោមទឹកប្រាក់ដ៏សន្ធឹកសន្ធាប់ទាំងនោះ,600,000,000ដុល្លារគឺជាកញ្ចប់ថវិកាពិសេសដើម្បីសម្រាប់បន្ទុកកូវីដ-19ជាមួយគ្នានេះដែរ ไต้หวันនឹងដាក់ពង្រាយរត់ក្រោះយ៉ាងតិចប៉ុន1,200គ្រឿងតាមឆ្នេរសមុទ្ររបស់ខ្លួនដើម្បីបាញ់កំទេចនាវាចម្បាំងរបស់ចិនไต้หวันនឹងចិនទបិតជាសាច់ឈាមនឹងគ្នាប៉ុន្មានតែដែនដីមួយនេះបានពុះជ្រៀកជាពីរដោយសារសង្គ្រាមស៊ីវិលនៅក្នុងឆ្នាំ1960នៅពេលនោះសាធារណរដ្ឋចិនដែលបច្ចុប្បន្នជាម្ចាស់ដែនដីไต้หวันបានចាញ់សង្គ្រាមនឹងអតីតកងទ័ពឧទាមកុម្មុយនីសម៉ៅសេទុងនៅក្នុងរយៈពេលមួយឆ្នាំ
ខ្លួនទទួលបានសិទ្ធិកាន់តែខ្លាំងឡើងខ្លាំងឡើងពីសហគមន៍អន្តរជាតិហើយឈានទៅដល់ការប្រកាសប្រដ្ឋអធិបតេយ្យនេះឡើងវិញនៅក្រោមឆន្ទៈរបស់អង្គការសហប្រជាជាតិដែលមើលឃើញដូចនេះបកគុម្មុយនីសចិនបានបញ្ចេញកងទ័ពឲ្យបើកការធ្វើសម្យុទ្ធនាវាចម្បាំងយន្តហោះចម្បាំងជាញឹកញាប់គម្រាមកោះតៃវ៉ាន់ហើយថាគ្មានថ្ងៃដែលបណ្ដោយឲ្យដែនដីកោះមួយនេះទទួលបានឯករាជ្យជាដាច់ខាតគឺមានតែសង្គ្រាមប៉ុណ្ណោ
ไต้หวันนั่งปึงเรียรถเคราะห์อย่างเต็มมวยป้อนปีร้อยเครื่องดักในหมดสมรภูมิล้วนดำไปเวกำเต็มในเวจำบังระบบประเทศจีนประสันบาสิงครีมบังกอลังปีสำนักกองตัวประมดประเทศจีนนิจการเทวอาทิตย์บ่ายนั่งกับเชี่ยวกรบสาปรมินฟอกดอกคำได้บรรจบสายการปิดไงตีประมุขนู ตามซาปรมินิบันจบสายถ่ากองตัวไต้หวันมีรถกระบะประมาณจีมวยปอนปีร้อยเครื่องหากครั้งหนึ่งบนร้อยแปดสิบเครื่องเจรกระบะได้ผลัดในสหรัฐอเมริกาคือมาอัมฮอกซ์นั้นบนร้อยห้าสิบเครื่องเซอัมดับมวยหากนั้นปีร้อยห้าสิบเครื่องเตี้ยเซอัมดับปีรถกระบะมาเซอัมดับมวยคือเจรกระบะได้เติร์กบัลกาวิลล์ออมจมูนรถกระบะอัมสายสับประบาย ซาปรมินีบันจบสายเทียธารถกระบะตั้งรูปตบวิจักกระดอยปันไตวิ่งในไตมิ้นประสิทธิภาพโครงการวีลุกประปรักกำเพลิงท่อมในเรือรถกระบะดังใบวิ่งกำติดในวิ่งจำบังระบบประเทศจันทร์ที่กรงไตเป๊ะกาปิทไม่ไม่หนีบานติ้งรถกระบะประมาณที่มาร้อยประมาณครึ่งทำไมเทียดคืออัมวันเอสปีซาร์รถอเมริกได้มีนำไล่สารบมวยปอนใบรอยเลียนดอลลาร์สารถอเมริกเฮอร์กรอนี่นั่งมักดอลที่กรงไตเป๊ะได้ก็ไต้หวันนี่คือในชั้นปีปอนมาภัยใบ ได้ก่อไต้หวันบานประกาศถ่าคลุ้นมันตรำไต่เมียนรถกระจำนวนนิติคือในเมียนกำจุดรถเพี้ยได้เมียนกำเพลิงตะบัลรอบร้อยเครื่องติดดำใบเรียบจำคลุ้นขนงกาทูสังเครียมประสันบาจันเลือกกองตัวโจลุกลุยได้ในระบบคลุ้นนุ่มแต่ใบบิ๊กได้เก็บปมดังถ่ากองตัวรำดาประชิดจนเมียนรถกระจำนวนประมาณครึ่งนุติแต่จำนวนมันติดจึงปรามปอนครึ่งตือรำปีปอนครึ่งนุติ ฉันบานประกาศดักพึงเรียกกำจุรุยรบกลุ่นรุ่ยหอยในหมดชรังตัวหนึ่งเกาะไต้หวันได้กำจุรุยนี่อาจบังกำติดเกาะไต้หวันขนงมวยรุ่มปิดหนุ่มปัตย์เกาะไต้หวันคลุ้นขี่ก็บานดักกำจุรุยรุ่ยหอยสำหรับบังจะเลือกติกรงไปกลางไต้หวันโดยประกาศถ้ากำจุรุยได้เป็นปีศาจรถอเมริกหนุ่มคืออาจบังกำติดตีตั้งแต่ลายนาได้เกาะไต้หวันเริ่มสำลังเบอร์ดำใบกำติดมูลฐานรบกองตัวประเทศจันทร์แบบนี้ก็ได้ประเทศปีนี้จะสักเชี่ยมหนึ่งเครียบปมตอนเชียนดอลกาบังการสังเครีย
ដែលនៅតែជាខេត្តមួយរបស់ខ្លួនជានិច្ចទោះកាលៈទេសៈនៅក្រៅនោះមកដល់ពេលនេះដែនដីតៃវ៉ាន់នៅតែអំពាវនាវស្វែងរកអន្តរាគមន៍និងជំនួយជាច្រើនពីមជ្ឈមណ្ឌលរបស់ខ្លួនជាពិសេសគឺសហរដ្ឋអាមេរិកហើយថ្មីៗនេះដែនដីមួយនេះបានអំពាវនាវទៅកាន់ប្រទេសអូស្ត្រាលីទៅកាន់ប្រទេសជប៉ុនផងដែរឬក៏ទៅកាន់ប្រទេសឥណ្ឌាដើម្បីចងសម្ព័ន្ធភាពជាមួយគ្នាផ្នែកយោធានិងស្ថានភាពណាមួយដែលជួយកោះតៃវ៉ាន់
ដែលបានបង្ហោះដ្រូនពីសហរដ្ឋអាមេរិកMQ9ដែលជាប្រភេទយន្តហោះបាញ់យ៉ាងសាហាវបំផុតទៅលើគូសត្រូវរបស់ខ្លួន សារព័ត៌មាន The National Interest បានចុះផ្សាយថាការដែលតៃវ៉ាន់ព្យាយាមទិញយន្តហោះដ្រូនMQ9ពីសហរដ្ឋអាមេរិកនោះគឺតៃវ៉ាន់ចង់បង្កើននូវគុណភាពវិស័យកងទ័ពរបស់ខ្លួនឲ្យកាន់តែរឹងមាំនិងធ្វើឲ្យមានតុល្យភាពថែមទៀតជាមួយនឹងសហភាពនៃប្រទេសចិនយន្តហោះដ្រូនMQ9អាចផ្ទុកកំជ្រួចហើយវាអាចបាញ់តាមគោលដៅនៃការបញ្ជាដោយកុំព្យូទ័រទៀតផង ចំណែកឯសារព័ត៌មាននៃប្រទេសរុស្ស៊ីស្ពុតនិចបានចុះផ្សាយថារសួងការពារជាតិនៃប្រទេសចិនបានថ្កោលទោសជាខ្លាំងនៅពេលដែលដឹងថាសហរដ្ឋអាមេរិកអាចនឹងលក់សហភាពវត្តច្រើនថែមទៀតទៅឲ្យរដ្ឋាភិបាលដែនដីកោះតៃវ៉ាន់ដែលនៅដំណាក់ការនៃការចាក់ចែងពីសេតាវិមានរបស់លោកដូណាល់ត្រាំ់សេចក្តីថ្លែងការណ៍របស់ក្រសួងការពារជាតិចិនបានចុះផ្សាយថានៅដំណាក់ការចុងក្រោយនេះរដ្ឋការរបស់លោកដូណាល់ត្រាំ់បានអនុម័តលក់សហភាពវត្តកា
ថាសហរដ្ឋអាមេរិកត្រូវតែបញ្ឈប់គម្រោងនៃការលក់អាវុធទាំងនេះទៅឲ្យតៃវ៉ាន់ជាបន្ទាន់ហើយថាចិននឹងធ្វើការសងសឹកតាមរូបភាពណាមួយអាចធ្វើទៅបាន សេចក្តីសម្រេចរបស់សេតាវីមានដែលយល់ព្រមលោកសភាវត្តឲ្យកោះតៃវ៉ាន់ថែមទៀតនោះទោះបីអាវុធប្រភេទណាក៏ដោយវាគឺជាការបំផ្លាញខ្លាំងណាស់ទំនាក់ទំនងរវាងប្រទេសទាំងពីរព្រមទាំងវាបំផ្លាញផងដែរដល់សន្តិភាពនិងស្ថិរភាពនៅច្រកសមុទ្រតៃវ៉ាន់ទៀតផងចិនក៏ចិត្តជាខ្លាំងហើយចាត់ទុកថារដ្ឋការរបស់លោកដូណាល់ត្រាំកំពុងតែរុញឲ្យមានរងើកភ្លើងនៅច្រកសមុទ្រតៃវ៉ាន់ក៏ថាបាននៅពេលនេះការពីថ្មីៗនេះមន្ត្
របស់សហរដ្ឋអាមេរិកបានបង្ហើបម្ដងថានៅពេលដែលលោកដូណាល់ត្រាំស្ថិតនៅក្នុងអន្តរការនៃការផ្ទេរអំណាចទៅឲ្យប្រធានាធិបតីឆ្នះឆ្នោតជូបៃដិនគឺនៅថ្ងៃទី 20មករាឆ្នាំ 2021នេះទំនងក្នុងអន្តរការនេះហើយដែលចិនអាចប្រើប្រាស់ការលើកកងទ័ពរបស់ខ្លួនចូលលុកលុយដែនដីកោះតៃវ៉ាន់ប៉ុន្តែនៅពេលដែលស្ថានភាពនៃការចាក់ចេញពីសេតាវីមានរបស់លោកដូណាល់ត្រាំកាន់តែជិតចូលមកដល់នោះបែរជារដ្ឋការរបស់សហរដ្ឋអាមេរិក
ល់កំជ្រួចអន្តរទ្វីបទៀតផងដែនដីកោះតៃវ៉ាន់បានស្ថិតនៅក្រោមការគំរាមកំហែងពីសំណាក់បកកុំនីចិនគឺ71ឆ្នាំមកហើយប៉ុន្តែរដ្ឋការរបស់លោកស៊ីជីនភីងបានប្រមានផងនិងបញ្ចេញសកម្មភាពកងទ័ពកាន់តែកើនឡើងក្នុងរយៈពេលចុងក្រោយនេះដោយបញ្ជាឲ្យយន្តហោះចម្បាំងរបស់ចិនហោះយ៉ាងតិច1ថ្ងៃ8លើកហោះពាសពេញដែនអាកាសលើកោះតៃវ៉ាន់មិនតែប៉ុណ្ណោះក៏មានការធ្វើសមយុទ្ធនាវាជើងទឹកអមដោយយន្តហោះចម្បាំងបើករលឹងចុះរលឹងឡើងឡោមព័ទ្ធកោះតៃវ៉ាន់ប៉ុន្តែពុំបានឃើញសកម្មភាពរបស់កងទ័ពចិនចូលដែនដីកោះតៃវ៉ាន់ម្ដងណានោះទេចាប់តាំងពីឆ្នាំ1949នោះមកពិភពលោកទាំងមូលកំពុងសម្លឹងថាតើកោះតៃវ៉ាន់របូតទៅឲ្យចិនដោយរបៀបសង្គ្រាមឬក៏ដោយវិធីផ្សះផ្សាជាតិទំនងការផ្សះផ្សាជាតិពុំអាចទៅរួចនោះទេដោយសារតែរដ្ឋការរបស់អ្នកស្រីសៃអង្វិនគឺជាស្ត្រីបេះដូងអេក្រិចដែលមិនចុះចាញ់ឬក៏មិនចុះញោមការគម្រាមកំហែងពីសំណាក់ទីក្រុងប៉េកាំងនោះឡើយបែបណាក៏ដោយនៅតែមានការព្យាករថាតៃវ៉ាន់និងសហរដ្ឋអាមេរិកជារដ្ឋពីរផ្សេងគ្នាក៏ដោយមែនប៉ុន្តែដែនដីពីរនេះមានសន្ធិសញ្ញារួមគ្នាដែលបានបង្កើតឡើងនៅសន្ធិសញ្ញាសហប្រណិតការផ្នែកសន្តិសុខជាតិនៅឆ្នាំ1979ដែលសហរដ្ឋអាមេរិកបង្កើតឡើងសម័យនោះគឺដើម្បីធ្វើយ៉ាងណាជួយកោះតៃវ៉ាន់ក្នុងការពង្រឹងសមត្ថភាពទាំងផ្នែកកងទ័ពនិងសហភាពទៅឲ្យដែនដីកោះមួយនេះហើយថាតាមសន្ធិសញ្ញានេះគឺសហរដ្ឋអាមេរិកអាចនឹងប្រើប្រាស់កម្លាំងកងទ័ពរបស់ខ្លួនមកកាន់ដែនដីកោះតៃវ៉ាន់ផងដែរជាមួយគ្នានេះមានសេចក្តីរាយការណ៍ជាច្រើននៅតែបញ្ជាក់ថាសហរដ្ឋអាមេរិកនៅក្រោមរដ្ឋការរបស់លោកដូណាល់ត្រាំបានបង្ហាញយ៉ាងពិតប្រាកដថាសហរដ្ឋអាមេរិកគឺជាមហាមិត្តរបស់តៃវ៉ាន់ហើយថាចិនពិបាកនឹងលៀបតៃវ៉ាន់ណាស់ប្រសិនបើរដ្ឋការរបស់លោកជូបៃដិនមានចរិតនិងប្រកាន់ចំហដោយរដ្ឋការរបស់លោកដូណាល់ត្រាំទៀតនោះសហរដ្ឋអាមេរិកថ្មីថ្មីនេះទៀតបានសម្រេចជួយពង្រាយប្រព័ន្ធកំជ្រួចទៅឲ្យកោះតៃវ៉ាន់ដោយដាក់នៅលើដែនដីកោះតៃវ៉ាន់នេះរួចស្រេចទៅហើយហើយការដាក់កំជ្រួចនេះយ៉ាងហោចណាស់ក៏សហរដ្ឋអាមេរិកបានបំពាក់នៅកាយនិងកំជ្រួចដើម្បីចាប់សញ្ញានៃការវាយប្រហារណាមួយពីសំណាក់កងទ័ពចិនមានការគិតថាយ៉ាងហោចណាស់កងទ័ពសហរដ្ឋអាមេរិកមាននៅលើដែនដីកោះតៃវ៉ាន់រួចទៅហើយផងដែរនៅពេលនេះជាមួយគ្នានេះទៀតនៅពេលដែលចិនចេះតែគម្រាមខ្លាំងឡើងលើដែនដីកោះតៃវ៉ាន់នោះសហរដ្ឋអាមេរិកបានបញ្ជូននាវាចម្បាំងរបស់ខ្លួនបើករលឹងដែនដីកោះតៃវ៉ាន់ហើយថែមទាំងបញ្ជាយន្តហោះ B-52 យន្តហោះ B-1B យន្តហោះស៊ើបការហោះហើរលើលំហអាកាសតៃវ៉ាន់ផងដែរឲ្យតែដឹងថាលំហអាកាសរបស់តៃវ៉ាន់ត្រូវបានរំលោភដោយយន្តហោះចម្បាំងរបស់កងទ័ពលោកលោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីអូរ៉ង់ចាប់យកនាវាដឹកប្រេងកាតដែលមានទង់ជាតិកូរ៉េខាងត្បូងទូរទស្សន៍រដ្ឋអូរ៉ង់បានទទួលស្គាល់ថាទីក្រុងអេតេរ៉ង់បានរឹបអូសយកនាវាដឹកប្រេងដែលមានទង់ជាតិកូរ៉េខាងត្បូងនៅច្រកសមុទ្រហូមឈូរបាយការណ៍កាលពីថ្ងៃច័ន្ទបានចោទប្រកាន់ថា MT Hankook Jamie ត្រូវបានបញ្ឈប់ដោយអាជ្ញាធរអូរ៉ង់ជំវិញការចោទប្រកាន់ពីការបំពុលប្រេងនៅក្នុងឈូងសមុទ្រពេញនិងច្រកសមុទ្រទីភ្នាក់ងារសារព័ត៌មាន Fanfi បាននិយាយថាកងនាវាចរនៃកងកម្លាំងបដិវត្តអ៊ីស្លាមអូរ៉ង់បានចាប់យកនាវានោះទិន្នន័យផ្កាយរណបពី marinetraffics.com បានបង្ហាញថា MT Hankook Jamie នៅជិតកំពង់ផែ Badat Adas កាលពីថ្ងៃទី4ខែមករាដោយគ្មានការបញ្ជូននាវាបានធ្វើដំណើរពីអារ៉ាប៊ីសាអូឌីតទៅហ្វូចៃរ៉ានៅអារ៉ាប់រួមដោយម្ចាស់កប៉ាល់មិនបានទាក់ទងសំការអធិប្បាយភ្លាមៗបានទេឧបទ្វេហេតុនេះកើតឡើងជាមួយនឹងភាពតានតឹងនិងការឡើងនៅក្នុងតំបន់ស្របពេលជិតខួបនៃការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើករបស់សហរដ្ឋអាមេរិកដែលបានសម្លាប់ឧត្តមសេនីយ៍ស៊ូលីម៉ានីនៅបាដាតកាលពីឆ្នាំមុនការវាយប្រហារនោះក្រោយមកអរ៉ង់បានសងសឹកដោយបើកការវាយប្រហារដោយមីស៊ីលប៉ាឡេស្ទិកបណ្ដាលឲ្យទាហានអាមេរិករាប់សិបនាក់នៅរ៉ាក់រងរបួសធ្ងន់ក្រុងអេតេរ៉ង់ក៏បានសារភាពផងដែរថាខ្លួនបានបាញ់ទម្លាក់យន្តហោះដឹកអ្នកដំណើរអ៊ុយក្រែននៅយប់នោះដោយបានសម្លាប់មនុស្សទាំងអស់176នាក់នៅលើយន្តហោះនោះនៅពេលខួបជិតមកដល់សហរដ្ឋអាមេរិកបានបញ្ជូនយន្តហោះទម្លាក់ក្របែក B-52 ហោះហើរលើតំបន់ហើយបានបញ្ជូននាវាមួយទឹកដើរដោយថាមពលនុយក្លេអ៊ែរចូលទៅក្នុងឈូងសមុទ្រពេង